នោះចូលបាក់នេះចូលហើយ ជាប់អីហ្នឹង នេះនេះមិនថៃខំស្អាតអត់អាខ្ទេចក្រុមស្រែយើងហ្នឹងចូលមួយទេបងប្អូននេះនេះនេះចូលហើយ ស្ដីបងប្អូនអរគ្នាតោះទៅរកត្រីក្រឹមជាមួយនឹងខ្ញុំបាទហើយនេះគឺជាសកម្មភាពទាំងមូលនៅក្នុងវីដេអូនេះដែលយើងទៅរកត្រីក្រឹមបាទតោះទៅរកជាមួយនឹងខ្ញុំទាំងអស់គ្នាបងប្អូន បាទបងប្អូនយើងបានមកដល់ទីតាំងកន្លែងយើងរករកកូនទីក្រឹមណានេះទីតាំងមកយើងបាទអូមានកូនចៅច្រើនណាស់មកជាមួយអស់ចាំតាមដានវីដេអូនឹងទាំងអស់គ្នាបាទបងប្អូននេះខ្ញុំឃើញនេះពុះវានេះអាសសនេះគេថាពពុះអញ្ចឹងថៃថៃថៃក្រឹមបើយើងមកដួសសាក់មើលមើលអត់អត់នេះចូលហើយអឺចូលមួយហ៎ចូលមួយហ៎នេះតែក្រឹមស្រែយើងធម្មតាបងប្អូននេះអឺនេះតែក្រឹមយើងធម្មតាហ្នឹងវាអត់ស្អាតផងណានេះខ្ញុំឃើញអានេះពពុះមួយទៀតដួសទៀតសិន ចូលទៅចោល និយាយរួមឲ្យខ្លីទៅគឺលើកទី1ហើយអ្នកទាំងអស់គ្នាដែលខ្ញុំចេញមករកត្រីក្រឹមបាទហើយក៏ខ្ញុំមិនដឹងថាត្រីក្រឹមវារស់នៅទឹកភេទណាទេហើយទឹកនេះគឺទឹកបឹងបាទមិនដឹងជាមានត្រីក្រឹមអាត្រីក្រឹមពណ៌ស្អាតស្អាតដូចគេផុសក្នុង Facebook YouTube TikTok អីអីគឺអត់មានទេ គឺខ្ញុំដើរជាត់ចេះតែជាត់ជាត់ទេបើឃើញគេរកទឹកថ្លាថ្លាហើយ រាក់រាក់ដូចវីដេអូនឹងដែរតែគេជាប់បាន តែខ្ញុំជាប់អត់បានទេប៉ុន្តែទឹកនេះវារៀងល្អក់វារៀងសម្បូរសង្ហែសម្បូរស្មៅផុយអាលួយងាប់អញ្ចឹងណាតែខ្ញុំវាជាប់ទៅវាបានតែអាកូនត្រីក្រឹមដែរតែត្រីក្រឹមស្រែយើងធម្មតាវាអត់មានអាត្រីក្រឹមពណ៌ស្អាតស្អាតដូចកូនកាត់កូនអីហ្នឹងណាដូចគេលក់អីទេ ហើយនៅក្នុងវីដេអូនេះដែរគឺខ្ញុំជាប់បានកូនទីក្រឹមស្រែរបស់យើងហ្នឹងគឺបានចំនួន3ក្បាលដែរពុកម៉ែបងប្អូនទាំងអស់គ្នា នោះចូលបាក់នេះចូលហើយ ជាប់អីហ្នឹង នេះនេះមិនថៃខំស្អាតអត់អាខ្ទេចក្រុមស្រែយើងហ្នឹងចូលមួយទេបងប្អូននេះនេះនេះចូលហើយ វីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបន្តទៀតបាយបាយ។